បាទគោរពអនុញ្ញាតបាទជំរាបសួរបាទពុកម៉ែបងប្អូនទាំងអស់គ្នាបាទជាទីគោរពនិងជាទីស្រឡាញ់បាទវិលមកជួបគ្នាថ្មីបាទពីឃ្លាំងលក់រថយន្តបាទខ្មែរម៉ូដនតូណាបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនបាទដែលកំពុងទៅស្វែងរកបាទជាមួយនឹងរថយន្តស្អាតស្អាតបាទរថយន្តថ្មីថ្មីបាទពីឃ្លាំងលក់រថយន្តបាទខ្មែរម៉ូដនតូបាទគឺយើងមានរថយន្តស្លាកលេខទាំងកណ្ដាស់ពុនណាបងប្អូនបាទចង់បានរថយន្តស្អាតបាទរថយន្តថ្មីបាទកុំភ្លេចណាបងប្អូនបាទអាចអញ្ជើញមកមើលតល់បានបាទនៅឃ្លាំងលក់រថយន្តខ្មែរម៉ូដនតូបាទដែលមានទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវត្រង់មន់បាទជិតក្រសួងកិច្ចការនារីបាទជិតស្តុកអ៊ីខាងផ្លូវវែងស្រេងណាបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនបាទដែលនៅតាមបណ្ដាខេត្តបាទឬក៏រាជធានីភ្នំពេញណាបងប្អូនបាទចង់បានរថយន្តស្អាតបាទរថយន្តថ្មីបាទកុំភ្លេចណាបងប្អូនបាទអាចអញ្ជើញមកមើលដល់ទីតាំងបានបាទហើយសម្រាប់ឃ្លាំងលក់រថយន្តខ្មែរម៉ូដនតូបាទសម្រាប់ទីតាំងយើងគឺស្ថិតនៅតាមបណ្ដោយផ្លូវត្រង់មន់ណាបងប្អូនបាទជិតក្រសួងកិច្ចការនារីបាទជិតស្តុកអ៊ីខាងផ្លូវវែងស្រេងបាទសម្រាប់ពុកម៉ែបងប្អូនបាទដែលគាត់មិនចង់ចំណាយរាល់ទុនសុទ្ធបាទក្នុងការទិញរថយន្តយកទៅប្រើបាទអាចជ្រើសរើសបាទជាមួយនឹងសេវាកម្មបងរំលងបានណាបងប្អូនបាទហ្នឹងអូខេបងប្អូនបាទទាំងអស់គ្នាបាទជាទីគោរពនិងជាទីស្រឡាញ់បាទតេជជនជាទីរាប់អានបាទសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតាមដានបាទជាមួយនឹងការ live បាទរបស់ Peak បាទស្មាតម៉ូដនតូបាទជួយសៀម្នាក់មួយណាបងប្អូនបាទជួយសៀម្នាក់មួយបាទឡាច់មួយសៀមួយមក follow page មួយបាទដើម្បីតាមដានបាទព័ត៌មានបាទនៃការ live ណាបងប្អូនអរគុណបាទហើយយើងមានរថយន្តថ្មីថ្មីស្អាតស្អាតបាទជាច្រើនគ្រឿងបាទទាំងស្លាកលេខទាំងកណ្ដាស់ពន្ធបាទទៅតែកាត់ចូលហើយថ្មីថ្មីក្ដៅក្ដៅណាបងប្អូនបាទរៀបចំហើយថ្មីថ្មីក្ដៅក្ដៅតែម្ដងបាទសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់បានបាទអាចធ្វើការតាក់ទងមកបានបាទតាមលេខដែលយើងដាក់ក្នុងការ live ឬក៏អាច inbox ណាបងប្អូនបាទចូលតាមឆាតមកបាទសម្រាប់ព័ត៌មានលម្អិតបាទតកតងនឹងតម្លៃបាទក៏ដូចជាលក្ខខណ្ឌនៃការបងរំលោះណាបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនដែលមិនចង់ចំណាយរាល់ទុនសុទ្ធបាទក្នុងការទិញរថយន្តយកទៅប្រើបងប្អូនអាចជ្រើសរើសបាទជាមួយនឹងសេវាកម្មបងរំលោះបានណាបងប្អូនបាទដោយគ្រាន់តែចូលរួមទុនបាទពី 15% បាទឬក៏ 20% បាទនៃតម្លៃរថយន្តបាទពុកម៉ែបងប្អូនដល់គ្នាបាទនៃទទួលបានបាទជាមួយនឹងរថយន្តស្អាតស្អាតបាទរថយន្តថ្មីថ្មីបាទពីឃ្លាំងលក់រថយន្តបាទខ្មែរម៉ូដនតូណាបងប្អូនបាទគ្នាបាទហ្នឹងបងប្អូនបាទដែលកំពុងតាមដានបាទជាមួយនឹងការ live តោះបងប្អូនបាទជួយសៀមម្នាក់មួយមកបាទសៀមម្នាក់មួយ live មួយសៀមមួយមកបងប្អូនបាទដើម្បីចែកចាយព័ត៌មានបាទនៃការ live បាទពីឃ្លាំងលក់រថយន្តបាទខ្មែរម៉ូដនតូណាបងប្អូនបាទគ្នាបាទហើយសម្រាប់ដំបូងទេបងប្អូនបាទជួបជាមួយនឹងប្រភេទរថយន្ត RX300 បាទរថយន្តនេះឆ្នាំ2000ណាបងប្អូនបាទ RX300 ឆ្នាំ2000បាទប្រភេទអបង2បាទពណ៌ប្រផេះណាបងប្អូនបាទឬក៏ហៅថាពណ៌ក្ដៅប្រផេះបាទបងប្អូនដែលគាត់ចង់បានបាទអាចអញ្ជើញមកបងប្អូនបាទរួមរាន់ឡើងណាបងប្អូនអរគ្នាបាទសម្រាប់រថយន្តនេះបងប្អូនបាទមានការធានាជូនបាទឡានអត់ច្រេះបាទអត់បុកអត់កាត់តបាទអត់ស្ងោបដោពណ៌ណាបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់បានរថយន្តលក្ខណៈវិសាបាទរថយន្តស្លាកលេខណាបងប្អូនបាទអាចអញ្ជើញមកមើលបានបាទខាងក្នុងពណ៌លឿងបាទឡានស្អាតថ្មីណាបងប្អូនបាទថ្មីមែនទែនបាទឈ្មោះម្ចាស់ដើមបាទធានាជូនអត់ច្រេះអត់បុកអត់កាត់តបាទអត់ប្រដៅពោបាទសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់បានរថយន្តស្អាតបាទរថយន្តថ្មីបាទកុំភ្លេចណាបងប្អូនបាទអាចអញ្ជើញមកមើលផ្ទាល់បានបាទជាមួយនឹងឃ្លាំងលក់រថយន្តបាទខ្មែរម៉ូដនតូណាបងប្អូនបាទគ្នាបាទអឺលុចស៊ី RX300 បាទឆ្នាំ2000បាទប្រភេទប៉ុង2បងប្អូនបាទឡានលេងហើយបាទកង់វិញគឺរង្វង់18ណាបងប្អូនបាទមញ៉េលេងមញ៉េអឺថាច់ហើយបាទមញ៉េនេះបងប្អូនកនិច Bluetooth ក៏បានណាបងប្អូនអរគ្នាបាទកនិច Bluetooth ក៏បានឬក៏ចាក់ memory ក៏បានដែរបងប្អូនបាទសម្រាប់រថយន្តស្អាតបាទរថយន្តថ្មីបាទហ្នឹងបងប្អូនទាំងអស់គ្នាបាទជាទីគោរពនិងជាទីស្រឡាញ់បាទតេជជនជាទីរាប់អានបាទសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតាមដានបាទជាមួយនឹងការ live តោះបងប្អូនបាទជួយសៀមម្នាក់មួយមកបងប្អូនអរគ្នាបាទជួយសៀមម្នាក់មួយបាទដើម្បីចាយចាយរាល់ព័ត៌មានបាទនៃការ live ណាបងប្អូនបាទសម្រាប់បងប្អូនដែលគាត់អកំពុងតែស្វែងរកបាទប្រភេទ RX300 បាទឆ្នាំ2000ណាបងប្អូនបាទប្រភេទរថយន្តស្លាកលេខបាទស្លាកលេខ2អសបាទរថយន្តស្អាតថ្មីអត់ច្រេះអត់បុកបាទអត់កាត់តណាបងប្អូនបាទអត់ដោពោះបាទសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់បានបាទអាចអញ្ជើញមករកទីតាំងណាបងប្អូនបាទអាចអញ្ជើញមករកទីតាំងបាទពេញដាច់វៃដោនឹងបងរំលោះណាបងប្អូនបាទរថយន្តនេះបងប្អូនមានរថយន្តស្រាប់បាទអាចយកមកវៃដោបានណាបងប្អូនបាទឬក៏បងប្អូនទិញជាលុយសុទ្ធក៏បានបាទស្ទិញជាបងរំលោះក៏បានបាទលក្ខខណ្ឌពិសេសពិសេសងាយៗទេបាទសម្រាប់ឯកសារបងប្អូនបាទជាប់មកនៅបាទអត្តសញ្ញាណសិភៅគ្រូសាបាទលិខិតបញ្ជាក់ចំណូលបាទជាមួយនឹងបានបើកបរមកបាទហើយសម្រាប់បងប្អូនដែលគាត់នៅផ្ទះជួលបាទឬក៏ធ្វើការបាទនៅទីក្រុងភ្នំពេញ
បាទគឺមិនតម្រូវឲ្យមានអ្នកធានាបាទក៏ដូចជាត្រប់ប្រចាំណាបងប្អូនបាទសិក្សាងាយងាយបាទលឿនលឿនទេបងប្អូនអរគុណបាទហ្នឹងបងប្អូនបាទទាំងអស់គ្នាបាទដែលកំពុងតាមដានបាទជាមួយនឹងការ live បាទបងប្អូនបាទជួយសៀម្នាក់មួយមកបងប្អូនអរគុណបាទជួយសៀម្នាក់មួយបាទដើម្បីចែកចាយបាទរាល់ព័ត៌មានបាទនៃការ live ណាបងប្អូនបាទហើយយើងជួបបាទជាមួយនឹងប្រភេទតូយតាព្រោះម្ដងណាបងប្អូនបាទតូយតាព្រោះបាទរថយន្តនេះបាទទៅតែរៀបចំហើយ05ពាក់កណ្ដាល full បាទឡានទៅតែរៀបចំហើយតែបងប្អូនបាទថ្មីទឹកថ្នាំសាច់ដែកវិញគឺធានាជូនណាបងប្អូនបាទអត់ច្រេះអត់បុកអត់កាត់តបាទអត់ស្ងោបដោពោះបាទសម្រាប់ពុកម៉ែបងប្អូនដែលកត់ចង់បានរថយន្តស្អាតបាទ complex ណាបងប្អូនបាទអាចអញ្ជើញមកមើលបានណាបងប្អូនបាទមកមើលផ្ទាល់មកបាទ05ណាបងប្អូនបាទ05ពាក់កណ្ដាល full បាទប្រភេទរថយន្តស្លាកលេខណាបងប្អូនបាទហើយខាងក្នុងវិញពណ៌លឿងថ្មីកប់សេរីតែម្ដងណាបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនដែលកត់ចង់បានបាទរស់រាន់ឡើងណាបងប្អូនបាទរថយន្តនេះបងប្អូនបាទអឺសម្រាប់ពុកម៉ែបងប្អូនដែលកត់មិនចង់ចំណាយរាល់ទុនសុទ្ធបាទក្នុងការទិញរថយន្តណាបងប្អូនបាទអាចជ្រើសរើសបាទជាមួយនឹងសេវាកម្មបងរំលងបានបាទដោយគ្រាន់តែមានទុនណាបងប្អូនបាទចូលរួម 15% ឬក៏ 20% បាទនៃតម្លៃរថយន្តបាទពុកម៉ែបងប្អូនបាទនឹងទទួលបានបាទជាមួយនឹងរថយន្តដ៏ស្អាតស្អាតណាបងប្អូនបាទ05ពណ៌តយោទឹកពាក់កណ្ដាល full បាទបងប្អូនចូលរួមទុន 15% ក៏បានឬក៏អាចរំលុះសុទ្ធបាទ 100% បានដោយមិនបាច់មានទុនចូលរួមណាបងប្អូនបាទសម្រាប់ព្រុស05នេះបងប្អូនណាបាទលេងហើយបាទកង់វិញគឺកង់18ណាបងប្អូនបាទកង់ស្ពស់បាទទឹកថ្នាំវិញគឺនៅស្អាតមួយជុំតែម្ដងបាទហើយសម្រាប់សាច់ដែកបាទគឺធានាជូនណាបងប្អូនអត់ច្រេះអត់បុកអត់កាត់តបាទអត់ស្ងោបដោពណ៌ណាបងប្អូនបាទសម្រាប់ពុកឡាបងប្អូនដែលកង់ចង់បានរថយន្តស្អាតបាទរថយន្តថ្មីណាបងប្អូនបាទអាចអញ្ជើញមកដល់ទីតាំងមកបាទហើយទិញដាច់វៃដោនឹងបងរំលោះបងប្អូនបាទចង់បានលក្ខខណ្ឌណាក៏បានដែរបងប្អូនបាទសម្រាប់ពុកបងប្អូនដែលចង់បានលក្ខខណ្ឌបងរំលោះបាទអាចចូលរួមទុនបាទពី 15% ទៅ 20% នៃតម្លៃរថយន្តបាទពុកម៉ែបងប្អូនបាទនឹងទទួលបានបាទជាមួយនឹងរថយន្តស្អាតស្អាតបាទរថយន្តថ្មីថ្មីបាទពីឃ្លាំងលក់រថយន្តបាទខ្មែរម៉ូដែលអូណាបងប្អូនអរគុណបាទអូខេហ្នឹងបងប្អូនទាំងអស់គ្នាបាទជាទីគោរពនិងជាទីស្រឡាញ់បាទតែជនជាទីរាប់អានបាទសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតាមដានបាទជាមួយនឹងការ live តោះបងប្អូនបាទជួយសៀមម្នាក់មួយមកបាទដើម្បីចែកចាយរាល់ព័ត៌មានបាទនៃការ live ណាបងប្អូនបាទហើយយើងមាន04បាទពួរសពាក់កណ្ដាល full មួយទៀតណាបងប្អូនបាទបងប្អូនដែលក៏ចង់បានពាក់កណ្ដាល full ពួរសបាទអាចអញ្ជើញមកបងប្អូនបាទតម្លៃពិសេសពិសេសតុនតុនទេបងប្អូនចូលរួមតុនក៏បានឬក៏អាចរំលោះសុទ្ធបាទ 100% ក៏បានណាបងប្អូនបាទ04ពាក់កណ្ដាល full បាទឡានទៅតែរៀបចំហើយដែរបាទរថយន្តនេះបាញ់តែកາງមុខមួយកາງក្រោយមួយទេបងប្អូនបាទទឹកថ្នាំគឺនៅ 80% ណាបងប្អូនបាទសាច់ដែកគឺអត់ច្រេះអត់បុកបងប្អូនបាទអត់កាត់តអត់ប្រោពណ៌ណាបងប្អូនអរគ្នាបាទធានាជូនបាទឡានស្អាតឡានថ្មីបងប្អូនបាទខាងក្នុងវិញពណ៌លឿងលែងជាមួយនឹង foam mica ឈើបាទស្អាតមែនទេបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់បានរថយន្តស្អាតស្អាតបាទរថយន្តថ្មីថ្មីបាទពីឃ្លាំងលក់រថយន្តបាទខ្មែរម៉ូដែលរ៉ូតូបងប្អូនអាចអញ្ជើញមកមើលតបានណាបងប្អូនបាទទិញដាច់ឬក៏ពុកម៉ែបងប្អូនបាទមានរថយន្តស្រាប់បាទអាចយកមកវាយដោបានបាទលក្ខខណ្ឌពិសេសពិសេសងាយៗទេបាទសម្រាប់ពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តបាទឬក៏រាជធានីភ្នំពេញបាទចង់បានរថយន្តស្អាតបាទ complex ណាបងប្អូនបាទអញ្ជើញមកដល់ទីតាំងបាទសម្រាប់ឃ្លាំងលក់រថយន្តបាទខ្មែរម៉ូដែលរ៉ូតូបាទគឺយើងមានសេវាកម្មទិញលក់នៅបងកណ្ដុះបាទ25ខាតក្រុងរាជធានីណាបងប្អូនបាទចង់បានរថយន្តស្អាតបាទអាចអញ្ជើញមកដល់ទីតាំងបាទហើយយើងមានមួយទៀតបងប្អូនអរគ្នាបាទជាទីគោរពនិងជាទីស្រឡាញ់បាទយើងជួបជាមួយនឹង Pro 05បាទប្រភេទពណ៌មាសណាបងប្អូនបាទ05 full option ពណ៌មាសបាទឡានស្អាតថ្មីអត់ច្រេះអត់បុកបាទអត់កាត់តបាទអត់ស្ងោបដោពណ៌ណាបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនដែលកត់ចង់បានបាទអាចអញ្ជើញមកដល់ទីតាំងណាបងប្អូនបាទ05 full បាទពណ៌មាសបាទលេងជាមួយនឹង UV មួយជុំបាទជាមួយនឹងចង្កៀងគុជហើយណាបងប្អូនបាទឡានស្អាតថ្មីមែនទែនបាទសម្រាប់ពុកម៉ែបងប្អូនបាទខាងក្នុងពណ៌លឿងណាបងប្អូនបាទខាងក្នុងពណ៌លឿងស្អាតមែនទែនបាទសម្រាប់ពុកម៉ែបងប្អូនដែលកត់ចង់បានបាទជាមួយនឹងរថយន្តស្អាតស្អាតបាទរថយន្តថ្មីថ្មីបាទបងប្អូនអាចអញ្ជើញមកមើលដល់ទីតាំងណាបងប្អូនបាទមកមើលដល់ទីតាំងបានបាទរបស់ទីតាំងយើងគឺស្រួលរាល់ទេស្ថិតតាមបណ្ដោយផ្លូវត្រង់មន់បាទជិតក្រសួងកិច្ចការនារីបាទជិតស្តុកពីខាងផ្លូវវែងស្រេងណាបងប្អូនបាទសម្រាប់ទីតាំងបាទហើយសម្រាប់ពុកម៉ែបងប្អូនដែលនៅតាមបណ្ដាខេត្តបាទគឺយើងមានសេវាកម្មបងរំលោះបាទ25ខាតក្រុងរាជធានីណាបងប្អូនបាទចង់បានរថយន្តស្អាតបាទរថយន្តថ្មីបាទ complex បងប្អូនបាទអញ្ជើញមកដល់ទីតាំងណាបងប្អូនអរគុណបាទ
នឹងបងប្អូនបាទទាំងអស់គ្នាបាទជាទីគោរពបាទជាទីស្រឡាញ់បាទប្រជាជនជាទីរាប់អានបាទសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតាមដានបាទជាមួយនឹងការ live បងប្អូនទាំងគ្នាបាទទូសៀមរកុយបាទដើម្បីចែកចាយរាល់ព័ត៌មានបាទនៃការ live ណាបងប្អូនបាទហើយយើងទៅមើលមួយគ្រឿងទៀតបាទសម្រាប់ Pro 05 04អធិស្ស្រ័យបាទពាក់កដាល full បាទប្រភេទរថយន្តស្លាកលេខដូចគ្នាណាបងប្អូនបាទរថយន្តនេះ04ពាក់កដាល full បាទហើយប្រភេទរថយន្តស្លាកលេខបាទទឹកថ្នាំជុះថ្នាំតិចតួចទេបងប្អូនបាទទឹកថ្នាំណាបងប្អូនបាទសាច់ដាច់គ្នាជូនអត់ច្រេះអត់បុកអត់កាត់តបាទអត់ស្ងោបដោពណ៌ណាបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់បានរថយន្តស្អាតស្អាតបាទរថយន្តថ្មីថ្មីបាទ complex ណាបងប្អូនបាទអាចអញ្ជើញមកបងប្អូនអញ្ជើញមកមើលផ្ទាល់បានបាទហើយសម្រាប់រថយន្តនេះបងប្អូនបាទចូលរួម 15% ក៏បាន 20% ក៏បានណាបងប្អូនបាទនៃតម្លៃរថយន្តបាទហើយសម្រាប់ឯកសារនៃការបងរំលោះបាទពុកម៉ែបងប្អូនជប់មកដងបាទតាក់សិនបានសិភៅគ្រូសាបាទលិខិតបញ្ជាក់ចំណូលបាទជាមួយនឹងបានបាបងណាបងប្អូនបាទហើយសម្រាប់ពុកម៉ែបងប្អូនដែលគាត់នៅតាមខេត្តបាទ25ខេត្តក្រុងរាជធានីបាទចង់បានរថយន្តស្អាតបាទ complex ណាបងប្អូនអរគុណបាទហ្នឹងបងប្អូនទាំងអស់គ្នាបាទជាទីគោរពនិងជាទីស្រឡាញ់បាទតេជុនជាទីរាប់អានបាទរាល់ព័ត៌មានលម្អិតបាទតកតងនឹងតម្លៃបាទក៏ដូចជាលក្ខខណ្ឌនៃការបងរំលោះបងប្អូនអាចធ្វើការ call ណាបងប្អូនបាទតាមលេខដែលយើងដាក់ក្នុងការ live ណាបងប្អូនអរគុណបាទអូខេហ្នឹងបងប្អូនទាំងអស់គ្នាបាទជាទីគោរពនិងជាទីស្រឡាញ់បាទហើយមុននឹងបិទការ live បាទសូមអរគុណបាទបងប្អូនទាំងអស់គ្នាបាទនៅរាល់ការ live ការ share ណាអរគុណបាទ bye bye